ស្គាល់ស្គាល់ក្របចាំចាំល្អចែកតាមក្រោយអេអឺណែបាញ់កុំល្អនៅហ្នឹងហើយបាញ់កុំមិនមិនអត់ទាន់ឃើញផងអត់ទាន់ឃើញទេមកស្រាប់ថ្មីតោះពីរអង្គនោះអត់ឃើញនឹកល្អអត់ណាអឺនឹកដល់រងនឹកដែរខាន់តៃនឹកខ្លាំងអ្ហាចាដឹងល្អទៅណាអត់ចែកក្តាស់អីទៅធ្វើអីទៅពេញធ្វើអីដឹងល្អទៅស្អីចែកក្តាស់អីកូនអឺណែគឺផ្ញើស្កក្រផ្ញើបច្ច័យ4ខ្លះគេនេន3អង្គហ្នឹងយោអត់ហេយ៉ាងហ៎នេះអារីកាមានរីកាទៀតអឺដារុងនេះមកចូលនេះຕົກນຸຊັ້ນມາຈັ່ງຫມາຍບານກົບດົມຖມມາໂຊໂຊຈັ່ງໃຫ້ໂຊກ່ອນໂຊໂຊຫມາຍມາຣີການຫນິມາຫມາຍມັນດາພ្លຽມມີປຽກບັນດັງພ្លຽມໄວ້ຕັນຫມາຍດາລົງຫມາຍຫຍັງມາຫຍັງໃຫຍ່ມາຫມາຍຈິດຕິດຈ້າຈິດລາວຕິດມາຫມາຍຫມາຍບານធារារាយការថាកូនឯងកូនឯងបន្ថយតារងមិនគប់គេអញ្ចឹងកូនអីកូនប៉ុន10ថ្ងៃទេចាឯងហឹមថតឲ្យនេះចេញយ៉ាងនេះណៃណៃបានកົບដុំថ្មហ្នឹងទៅលោស្រួយម៉េចចឹងកົບលេងកົບមែនទេត្រូវអត់ត្រូវហ៎ចិត្តត្រូវហើយបើត្រូវបែកអត់អូកុំលពឹសចឹងហ៎ក่อนលឿនរ៉ាដុំមកប៉ុណ្ណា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 ដុំថ្មឥឡូវបដញ្ញាសន្យាមួយល្អថាគប់យកដុំថ្មគប់លោកផ្សេងទៀតហើយថាមកដុំមកគប់ទេយ៉ាង
ហើយយកពេលឡៅទៅភ្នំពេញហ្នឹងរៀនអីបានខ្លះហើយរៀនធរធរហើយឥឡូវពីរអង្គកំតិនរេការឡៅសួរអេណេសិនអីកូនឯងឡៅទៅភ្នំពេញប៉ុន្មានថ្ងៃហ្នឹងបានចេះអីខ្លះហើយហើយយសិរីសណោះហើយសខៃវត្តហើយសខៃវត្តបានប្រមាណ clear តិចៗមកសុតតិចៗមកសុតពីដើមចូលខ្លាំងណាសខៃវត្ត75អេមេខោបានាយសមន្តបញ្ចសតិសេខៃយាបញ្ចសតិសេខៃយាធម្មេឧបសង្ឃកេចន្តេបបលងអ្នកមានអាយុទាំងឡាយវត្តដែលកបសិក្សាទាំងឡាយកបសិក្សាទាំងឡាយ75នេះឯងមកកណ្ដោទៅគឺការសំដែងឡើងមួយបរមន្តរៀងនិយសសម្មតិសិក្ខាក្រមយាពីកុសមណីកបតេសក្រៃសិក្សាថាអត្មាអញនឹងភិក្ខុងឲ្យជាព្រះមណ្ឌលចេះបានឲ្យគ្រូអូបានតែមក clear ណាតើពីរអង្គនោះបានមក clear អឺមកទៅចូលមកមកមិនចូលតែទៅខាន់តៃបានមក clear ដេញអូអឺឥឡូវមកអន្តរាសិនចូលទាំង3មកអត់ទេម្នាក់1សិនសកាយវត្ត75អេមេកោបាណាយស្មន្តបញ្ចតសកាយធម្មឧបសាអាកាសៈបបិលោកអ្នកដែលមានអាយុទាំងឡាយវត្តគុសិក្សាទាំងឡាយ75នេះហើយមកកណ្ដតើគឺការសំដែងឡប់មួយបរិមន្ទលានទីវិនិទេសាករនិយាពីគុសមនិកបេតាសិក្ខាសិក្សាថាអត្មាអញនឹងនិរងឲ្យជាបរិមណ្ឌលពីបរិមណ្ឌលនៃវិទ្យាសាស្ត្រតាមករណីយាពីកុសមនិកបេតាសិក្ខាសិក្សាថាអត្មាអញនឹងដណ្ដប់ពីក្រុងចៃវោឲ្យជាបរិមណ្ឌលហើយខំរៀនណាកូនមកតាហាន់តៃសាយវត្តសប្រាមីមីខោបណាយមន្តបញ្ចសតិទេកាយាធម្មាឧបសង្ឃកេចន្តេបបលងនេះដែលអាយុទាំងឡាយវត្តដែលកុសលទាំងឡាយចាសប្រាមីឯងមកកណ្ណតេគឺការសំដែងដល់មួយបរិមាណលៀងមកប្រាំមកប្រាំថាករនិយាពីតាមថាអត្មាអញនឹងបងឲ្យជាព្រះមណ្ឌលពីតាមមណ្ឌលលែងដែលដឹងអកនសូវអលមកទៅមករនិយាគំសំនៃក៏បីទៅដែលថាអត្មាអញនឹងដល់ក្រុងជីវាឲ្យជាព្រះមណ្ឌលបាត់ជើងបាទយេបានណាឥឡូវសូត្រឲ្យផ្សេងវិន័យដូចទៅតបទៅតបហ៎ហើយតន្ទិញឲ្យច្បាស់ចឹងនេះបានទេកូនបានមកឈោស្រួលហ្នឹងហើយឈោស្មើគ្នាមកកូនឈោទៅគ្នាស្មើហើយខាត់ទៅក្រោយតែខាត់ទៅក្រោយតែហើយជប់គ្នាឈោជប់គ្នាថ្ងៃមុនយត់ញោមនៅសហរដ្ឋអាមេរិកមានបច្ច័យ4ផ្លាស់ប្រកេនហើយញោមនៅភ្នំពេញក៏ចឹងដែរមានស្កល់ក្រាប់រងមើលឡៅមករងឯងមានទុះកំហុសដែរថ្ងៃនេះបានរឿងអោនមុខរហូតចឹងញ៉ាំភ័យម៉េចបានខ្លួនឯងក្រុមហ
ឥឡូវស្មោះត្រង់នឹងលោកឪតាឡាកូនឯងខំរៀនឈប់យកដុំថ្មកប់អង្គផ្សេងផ្សេងណាមិនដារងមិនគេគេលោកលោកផ្សេងផ្សេងថាដារងឯងឌឺឌឺមែនអត់យកខ្សែខ្លួនវត្តគេពេញវត្តហើយហើយហើយគេមានតែគេដាក់ក្នុងកប៉ោហើយខាតកុហកកុហកលោកថាមានផៅប៉ុនកុហកអឺដារងមិនដែរខាងណាមានផៅមែនទៅគាត់ឯងធ្វើចឹងមែនអត់ដោយលោកថាអត់ឌឺអង្គហ្នឹងកូនដោយអត់ដោយលោកថាអត់ដូចឥឡូវដើម្បីឲ្យស័កសមនឹងទោសកំហុសខ្លួនឯងខ្លួនឯងសូត្រធោះអីឲ្យលោកស្ដាំអាមេមានធោះអីមានធោះយកសិនិសណៅមកមកជិតតិចមកយកសិនិសណៅតែហ្នឹងហើយយកសិនិសណៅវេលពោធិមលលែមារាំងសសេណាំងមាតាំងវិជ័យយកសំពោធិមាកិច្ចជាអនន្តញ្ញាណោលោកុត្តមោតាំងបណមាលពុទ្ធង្គេចពុទ្ធេអតីតាចេយេចពុទ្ធេអនាគតាបច្ចុប្បន្នាចេយេពុទ្ធេហង្វន្តិមិសពតិអីទៀតប្រែអត់ពីកិរិយាអត់តាវិកិរិយានិមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានប្រភិអង្គនោះព្រះអង្គជាព្រះរហន្តដំសាត្រង់ត្រាស់ដឹងនៅញាយឯថោចំពងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយតាមណាមានធ្វើទៀតអត់កិនតាន់ឃើញហើយអត់រៀនអត់សូនតដឹងឡៅទៅប៉ុន្មានថ្ងៃហ្នឹងរៀនអត់ពីរអង្គមើលដារងរៀនអត់រៀនតសខ័យវត្តទៅនៅសខ័យវត្តទេធោះឈប់រៀនណាអត់ទៅឃើញតែតែទេរៀនណារៀនរៀនតែធោះអីទៅធោះអីរៀនសកេតណាក៏រៀនហ្នឹងសកេសូនមកចាសកេបានពីគុំបាទពីពីឃ្លាហ៎ហ៎ចាកថាបានបន្តិចតាន់តិចហ៎មកសូត្រតាន់តិចមើលកែកំមេចរូបេគេរីសិខរថាដែរចន្ទលខែមានណេទីពេរដ្ឋេចាគេមេគេណៃគេវត្តមហាទេផ្នែកមកគេទេពុំវាចាយន្តទេវាចន្ទលម៉ាយាកកន្ធោបានទីណាទេដែរតើតើពីរអង្គទៀតមើពីរអង្គទៀតហ៎ចេះអីសូត្រមើសាពីចេះសាពីមកមកសូត្រមកតោះនោះចេះអត់ចាណាអត់អាតាមកអ្នកចេះសាពីសូត្រសាពីមកចាកណ្ណាចេះសាពីតយាវិវាចន្ទងសូមអរចង្រៃចំពោះទាំងឡាយប្រាចេញគឺថាចូលអរជាវាចេះឆ្ងាយទៅសាពីរោគវិញ្ញាសន្តោសូមអរអ្នកជាបកអីអ្នកបាទតោអ្នកបាទតោអន្តរាយអន្តរាយកំបីមានដល់អ្នកឡាសកៃទីគេយកពវិសោមអ្នកជាបកនេះសក្តិសុខមានអាយុវិញអពវិទិនសិលិសណៃចាំងវត្តជាបច្ច័យចំណោចតារតាមាវត្តតាំងតែអាយុវណ្ណោះស្ថានពលាំងតគឺពោទាំងឡាយ4ប្រការគឺអាយុពោសម្រកាយមួយសក្តិសុខមួយកម្លាំងមួយរមៃអង្កាយជានៃដល់អ្នកសុខអីដល់អ្នក
ដែលមានសក្តីអង្ការឆ្វាយបង្គំដល់ប្រតិណៈត្រៃជាប្រក្រតីនិងអ្នកដែលមានសក្តីគោរពកោក្រែដល់បុគ្គលដែលអ្នកជាអ្នកមានសិលក៏អ៊ីសិលកូនជាដែរឬដែរចម្បានដែរវ៉ៃគឺចាប់ប្រតិចាដូចអត់តាន់ច្បាស់ប្រហែលនេះសារឺមើលសារថ្មីកូនតាមរៀនណាមេនឹងតាមរៀនណាអត់តោះខាងនេះអាក្តាលម្ដងមកគ្រូនឹងណាគេគណាយាសុំហងគុំអសាផៃគេបាត់សារផៃអត់ចៃទៀតទេអេអត់វិញមើលរនឹកមើលដល់សាគណាបូជាកាគេចេះចេះគុំទៅឲ្យបង្គំនេះនេះបានគេទូលពេតមីអត់សូវចេះអ្នកទូពេតនឹងឯងគួរតែយកថ្នាត់ជាងគេគ្រូត្រូវចេះច្រើនគេត្រូវចេះច្រើនជាងគេខាន់តៃឯងរៀនអីដល់ថ្ងៃរៀនអីខ្លះសូមថ្លែងអង្គ